ហេតុអីបានជាយើងឃើញថាអ្នកដែលចង់ធ្វើការងាររដ្ឋមានចំនួនច្រើនជាងអ្នកដែលគាត់ចង់ទៅធ្វើការងារឯកជនបែបហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាមកពីហេតុអីតោះចូលមកស្ដាប់វីដេអូជាមួយខ្ញុំទាំងអស់គ្នាស្វាគមន៍មកកាន់ Channel កាន់រដ្ឋាថ្ងៃហ្នឹងយើងនឹងមកវែកញែកពាក់ព័ន្ធជាមួយនឹងការងាររដ្ឋជាមួយនឹងការងារឯកជនហេតុអីបានជាការងារពីរហ្នឹងមនុស្សយើងចូលចិត្តចង់ធ្វើការងាររដ្ឋច្រើនជាងការងារឯកជននេះបើសិនជាតាមមតិយោបល់ខ្ញុំខ្ញុំគិតថាចំនួនអ្នកដែលចង់ធ្វើការងារហ្នឹងគឺក៏អត់មានអីខុសគ្នាប្រហែលដែរប៉ុន្តែហេតុអីបានជាយើងតែងតែឃើញថាបេក្ខជនដែលគាត់មកប្រឡងធ្វើការងាររដ្ឋមានចំនួនច្រើនម៉េះហើយបេក្ខជនដែលចង់ធ្វើការងារឯកជនគឺយើងគិតថាវាអត់សូវមានទេត្រូវអត់ប៉ុន្តែអ្នកនរគេគិតបែបហ្នឹងខ្ញុំគិតថាអត់ត្រូវទេអ្នកដែលគាត់ apply CV ទៅធ្វើក្រុមហ៊ុនឯកជនហ្នឹងក៏មានបន្តិចដែរប៉ុន្តែហេតុអីបានជាយើងអត់ដឹងដោយសារអីដោយសារតែអ្នកដែល apply គេអត់ដែលនិយាយប្រាប់យើងថាមានចំនួនប៉ុន្មានអ្នក apply ទៅលើក្រុមហ៊ុននេះឯងហើយណាមួយស្ថាប័នរដ្ឋគឺមានតែមួយស្ថាប័នទេប៉ុន្តែស្ថាប័នឯកជនគឺមានច្រើនក្រុមហ៊ុនច្រើនប្រភេទច្រើនទៅតាមស្ថាប័នអីផ្សេងផ្សេងអញ្ចឹងការ apply ទៅលើក្រុមហ៊ុននីមួយៗហ្នឹងក៏មិនមែនមានតិចម្នាក់ដែរអ្នកនរគ្នាអាចអង្កេតមើលទៅចំនួនដែលអ្នកនរគ្នាអាសាដែលទៅដាក់ពាក្យទៅ CV ធ្វើក្រុមហ៊ុនអីផ្សេងផ្សេងហ្នឹងជួនកាលអ្នកទាំងអស់គ្នាដាក់ពាក្យទៅគឺគេអត់មានហៅយើងទៅសម្ភាសផងហ្នឹងអញ្ចឹងមានន័យថាគេមានបេក្ខជនមួយដែលគេពេញចិត្តដែលគេត្រូវហៅទៅសម្ភាសហើយអញ្ចឹងយើងគ្រាន់តែបូកមើលមើលមួយក្រុមហ៊ុនគឺសម្ភាសប៉ុណ្ណឹងពីរក្រុមហ៊ុន3ក្រុមហ៊ុនហើយនៅក្នុងប្រទេសកម្ពុជាយើងមានតិចក្រុមហ៊ុនដែរអញ្ចឹងអ្វីដែលយើងអាចប្រៀបធៀបបានថាទាំងពីរហ្នឹងគឺវាអត់មានអីខុសគ្នាហ្មងទេអ្នកដែលគាត់ធ្វើការងារសុទ្ធតែច្រើនដូចគ្នាប៉ុន្តែសួរថាហេតុអីបានជាមនុស្សនៅតែចង់ធ្វើការងាររដ្ឋច្រើនជាងនេះយើងគិតថាលំអៀងនៅតែមកការងាររដ្ឋច្រើនជាងអញ្ចឹងពីពួកអីផ្នត់កំណត់របស់អ្នកទាំងអស់គ្នាហ្នឹងគាត់គិតថាគាត់ធ្វើការងាររដ្ឋហ្នឹងវាស្រួលជាងការងារឯកជនតាមពិតទៅអាហ្នឹងវាអាចថាបែបហ្នឹងក៏ថាបានព្រោះអីនៅតាមស្ថាប័នរដ្ឋតែសម្រាប់ការងារបច្ចុប្បន្នហ្នឹងគឺលក្ខណៈថានៅស្ថាប័នរដ្ឋគេអត់អត់គិតមានកំណត់ថាចង់ដេញយើងចេញដោយការងារឯកជនទេសំខាន់ឲ្យតែអ្នកនរគ្នាបំពេញការងារឲ្យគ្រប់ទៅតាមពេលវេលាហើយទៅតាមស្តង់ដារគេទៅមិនចាំបាច់ល្អឥតខ្ចោះដូចក្រុមហ៊ុនឯកជនទេប៉ុន្តែបើសិនជានៅក្នុងក្រុមហ៊ុនឯកជនគឺវាមានការប្រកួតប្រជែងខ្លាំងអញ្ចឹងបើសិនជាមានបុគ្គលិកណាល្អជាងយើងគឺគេយកអ្នកហ្នឹងឯងប៉ុន្តែបច្ចុប្បន្ននេះដូចជាអ្នកនរគ្នាធ្លាប់ឮអ្វីដែលគេនិយាយហើយបើសិនជាយើងចង់ធ្វើការងាររដ្ឋអ្នកនរគ្នាអត់អាចមានបានបានទេព្រោះអីការងាររដ្ឋគឺប្រាក់ខែមានកំណត់មួយឯងដូចជាអភិបាលស្រុកអីវិញប្រាក់ខែអាចម្ដុំ2លានជាងអីទេអញ្ចឹងអ្នកនរគ្នាអត់អាចធ្វើការងាររដ្ឋអីមានបានទេដូចជាខ្ញុំចាក់ស្ដែងអីហ្នឹងសម្រាប់ប្រាក់ខែរបស់ខ្ញុំអីវាត្រឹមតែប្រហែលជា400ទេអញ្ចឹងបើអ្នកនរគ្នាធ្វើការងាររដ្ឋហ្នឹងបានតែមហូបមហូបទេប៉ុន្តែវាមានធានានៅអាជីពរបស់យើងយើងអាចថាមិនងាយមានការប្រជុំយើងប្រេះផ្ដាស់ទេសម្រាប់ការងាររដ្ឋដូចទីខ្ញុំបានលើកឡើងសម្រាប់បើសិនជាចង់បញ្ឈប់បុគ្គលិកនឹងម្នាក់ត្រូវឆ្លងកាត់ច្រើនដំណាក់កាលគេត្រូវមានបង្កើតជាគណៈកម្មការមួយដែលវាតម្លៃលើយើងគណៈកម្មអាចថាគ្នាគណៈកម្មការវិន័យឬក៏អាចគណៈកម្មការផ្សេងៗអញ្ចឹងណាហើយបើសិនជាយើងខុសហ្នឹងខុសនៅគណៈកម្មការស្រុកមួយឡើងដល់គណៈកម្មការនៅមន្ទីរមួយនេះហើយដល់ក្រសួងទៀតចឹងយើងមានសិទ្ធិតវ៉ាច្រើនណាស់ហើយបើសិនជាក្រុមហ៊ុនឯកជនតែប្រធានគេសម្រេចថាដកយើងគឺដកអីហើយមួយវិញទៀតសម្រាប់ស្ថាប័នរដ្ឋគឺជាស្ថាប័នមួយដែលអត់មានគោលបំណងក្នុងការស្វែងរកប្រាក់ចំណេញទេហើយចឹងទៅគឺវាធ្វើឲ្យអត់មានការប្រកួតប្រជែងខ្លាំងអត់ត្រូវការការប្រកួតប្រជែងរបស់បុគ្គលិកទេសំខាន់គ្រាន់តែយកបម្រើសេវាជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរទៅគឺគ្រប់គ្រាន់ទេសម្រាប់ស្ថាប័នរដ្ឋបើស្ថាប័នឯកជនវិញគឺវាខុសខ្លីខ្លាំងវាត្រូវការប្រកួតប្រជែងអញ្ចឹងត្រូវការបុគ្គលិកដែលមានសមត្ថភាពដែលអាចជួយក្រុមហ៊ុនឲ្យរីកចម្រើនទៅមុខបានអញ្ចឹងគេត្រូវការផ្លាស់ប្ដូរយើងចេញឯងអញ្ចឹងនេះខ្ញុំគិតថាគឺជាមូលហេតុមួយដែលអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើការងាររដ្ឋជាជាងការងារឯកជនទោះបីជាដឹងថាការងាររដ្ឋវាអត់អាចក្លាយជាអ្នកមានបានទេប្រាក់ចំណូលគ្រាន់តែមករស់មករស់ទេប៉ុន្តែអ្វីដែលយើងចង់បានគឺការធានានៅអាជីពដូចជាខ្ញុំជាក់ស្ដែងអ្វីដែលខ្ញុំចង់ប្រឡងធ្វើជាមន្ត្រីជាការនេះគឺទីមួយយើងចង់ជួយប្រជាពលរដ្ឋដែលនៅក្នុងស្រុករបស់យើងនៅក្រោមការគ្រប់គ្រងរបស់យើងចឹងទៅចង់ជួយពួកគាត់ហើយក៏ចង់ផ្ដល់សេវាគាត់បានល្អហើយទី2គឺអ្វីដែលយើងចង់បានផ្ទាល់ខ្លួននោះគឺការធានានៅអាជីពហ្នឹងឯងព្រោះអីយើងធ្វើការងារឯកជនយើងខ្លាចថាត្រូវគេបានគេប្រជុំហើយទី3មួយទៀតគឺការងាររដ្ឋគឺនៅពេលដែលយើងចូលនិវត្តន៍គឺយើងមានប្រាក់សម្រាប់ចូលនិវត្តន៍ទៀតប៉ុន្តែខ្ញុំគិតថាការងារឯកជនឥឡូវដូចជាតិចទៀតគេនឹងមានប្រាក់ចូលនិវត្តន៍ទេពាក់ព័ន្ធជាមួយនឹងបសសហើយដូចគ្នាបើយើងចេះសន្សំទុកទៅយើងធ្វើការងារអីក៏បានដូចតែគ្នាដែរហ្នឹងវាអត់មានអីខុសគ្នាទេតែគ្រាន់តែវា ការងាររដ្ឋវាស្រួលបន្តិចពាក់ព័ន្ធមួយគេឲ្យប្រជុំយើងតែប៉ុណ្្នឹងទេអ្នកនរគ្នាអឺថ្ងៃហ្នឹងគឺខ្ញុំវែកញែកប្រាប់អ្នកទាំងអស់គ្នាតែប៉ុណ្្នឹងទេហើយបើសិនជាមួយទៀតចុងក្រោយបើសិនជាអ្នកទាំងអស់គ្នាណាចង់រៀនឬក៏ស្វែងយល់ឯកសារអីផ្សេងផ្សេងឬក៏មេរៀនអីដែលពាក់ព័ន្ធសំណួរដែលក៏ចម្លើយអីផ្សេងផ្សេងវប្បធម៌ទូទៅអីហ្នឹងដែលពាក់ព័ន្ធជាមួយនឹងការប្រឡងក្របខ័ណ្ឌអីផ្សេងផ្សេងជាពិសេសការប្រឡងនៅសាលាភូមិរដ្ឋបាលនឹងតែម្ដងដែលមានមន្ត្រីក្រមការឬក៏មន្ត្រីជាន់ខ្ពស់ដែលមានអ្នកចាប់អារម្មណ៍ច្រើនដែរដូចជាកាលចំនួន12មានអ្នកដែលប្រឡងសាមន្ត្រីកម្មការរហូតដល់16000នាក់វាជាចំនួនមួយដែលច្រើនខ្លាំងមែនទែនហ្នឹងហើយបើសិនជាចុងក្រោយបើសិនជាអ្នកគេដែលចង់បានមេរៀនដែលពាក់ព័ន្ធពីការប្រឡងក្របខ័ណ្ឌរដ្ឋអីហ្នឹងជួយចុច Subscribe ហើយនិង Follow YouTube ខ្ញុំម្នាក់មួយទៅខ្ញុំនឹងព្យាយាមធ្វើជាមេរៀនអីផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងការប្រឡងក្របខ័ណ្ឌរដ្ឋហ្នឹងចែកជូនដល់អ្នកទាំងអស់គ្នាមើលព្រោះឯងខ្ញុំធ្វើនេះវាបានប្រយោជន៍អ្នកទាំងអស់គ្នាទេទីមួយខ្ញុំក៏អាចស្វែងយល់នៅមេរៀនផ្សេងផ្សេងឯកសារច្បាប់ផ្សេងផ្សេងដែលចេញមកពាក់ព័ន្ធមួយនឹងការងាររបស់រដ្ឋាភិបាលអីផ្សេងៗហ្នឹងចែកម្លែកទៅដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏ទទួលបានចំណេះដឹងនឹងពីខ្ញុំដូចគ្នាចាំមិនន័យថាខ្ញុំចែកម្លែកទៅអ្នកទាំងអស់គ្នាខ្ញុំក៏ទទួលបានចំណេះដឹងមកវិញដូចគ្នាដែរហើយនេះគឺជាមូលហេតុមួយដែលខ្ញុំធ្វើជាវីដេអូនឹងចែកម្លែកដល់គ្នាហើយសង្ឃឹមថាអ្នកនរគ្នានឹងជួយ Subscribe ហើយចុចសញ្ញាកណ្ដឹងអឺ YouTube ខ្ញុំរបស់មួយមកខ្ញុំនឹងព្យាយាមចែករំលែកនៅអ្វីល្អៗជូនទៅដល់អ្នកទាំងអស់គ្នាជាពិសេសគឺមេរៀនអញ្ចឹងយើងជោគជ័យទាំងអស់គ្នាសំខាន់ឲ្យតែអ្នកទាំងអស់គ្នាគឺជាអ្នករៀនគឺអ្នកទាំងអស់គ្នាអាចជោគជ័យជាមួយខ្ញុំហើយ។